ឆ្នាំខាលចត្វាស័ងចង្ចាចពុទ្ធសករាជព្រះសង្ឃស្នាឆ្នាំខាលចត្វាស័ងចង្ចាចពុទ្ធសករាជព្រះសាសនា 2566 វស្សា ដែលលោកអ្នកមេបាលោកគ្រៀបមង្គលជ័យឥឡូវពេលាកាត់កោសង់មានក្រាំងកញ្ចង់ខាអាវសើស្បៃចង់ពេលវេលាកាន់កោសង់មានក្រាំងកញ្ចក់ខាអាវសើស្បៃថងរងតង្គូមលូស្លាជ័យ មានសម្ពុតចំណងដៃបណ្ដាបណ្ដាកាយថ្ងៃណែងខ្ញុំបាទជាអ្នកច្រៀងបន្លឺសូរសៀងសំវិចារថ្ងៃណែងខ្ញុំបាទជាអ្នកច្រៀងចបន្លឺសូរសៀងសំវិចារក្រែងមានខុងឆ្គងសូមទានមេត្តា សូមអត់ទងសាទុកណេះជីមុនព្រោះអ្នកច្រៀងដូចខ្ញុំបាទក្រែងមានកងកាតពាក្យមិនសមរម្យតែអញ្ចឹងសូមទោសលោកទុកជីមុនខ្ញុំសូមអ្នកបន្ទន់កាយវាចាមេកូនអ្នកក្រមុំចលប្រំប្រៃ ញញឹមមានន័យសែនសង្ហាមេកូនអ្នកក្រមុំចលអប្រំប្រៃចញញឹមមានន័យសែនសង្ហានិស័យបីដោយកូនទេវតាកូនកលាស់វិញណាក៏ប៉ាកែញញឹមដាក់មិនចាញ់ធ្មេញមកទៀនស្អាត លោកណាតាំងពីលោកសំអ្នកគ្នាណាំងក្មេងមិនក្មេងចង់ចាំងក៏មិនចាំងចង់លោកតាំងពីជាទីសង្ឃឹមលោកតាំងពីបកាយញញឹមជាទីសង្ឃឹមរកស៊ីធូចបងប្អូនមកច្រើនណាំងមានក្មេងមានចាំងមានអំពូចាប់បកាយញញឹមសិតតែរកស៊ីធូថ្ងៃណាថ្ងៃងៅហេញ ចង់កំងអង្គយោចសូមអញ្ជើញស្រីចង់ពេលវេលាយើងមកដល់ហើយមកអូនណៃរងចាំអីចង់ពេលវេលាយើងមកដល់ហើយទេពតាអូនណៃរង จำไอ้เมกระปัวจ้ามาแมดปีใดจ่อเตี๊บในอะไรปืนในจีวาเตี๊บแปลงโลกกระซำแน่รถจมเตียวออกงาไอ้กระดำได้โลกอังกุยในเตรียมตราในรูปปองเนียงเตรียมเมียนใจมหาอังโลกน้องไม่ปาจะทับนับปะใดส้มเชิญหมอกเนียดตะเปล่าใส่ละอันเชิญเมียดไม่ลังนี่มาจังบ้อง ហតអូនអើយចង់រ៉េបយកហ្មងហ្នឹងហើយដល់ពេលស្គាល់គាត់ខ្សែយើងហ្នឹងចង់ជួចូលអញ្ជើញមកខ្ញុំអត់បានទេហើយហៅខ្ញុំមកវិញខ្ញុំនិយាយសោះរ៉េបស្អែកត្មងហ្នឹងហើយទេពធីតាជម្រាបសួរទៀតខ្ញុំចាស់ថាមកកុំមកចាស់បងបាទសុខទុកយ៉ាងណាដែរអូនចាសុខសប្បាយទេបងអត់អីទេណាអូនទេពធីតាអូនមិនដឹងរឿងហេតុទេអត់ដឹងអលីងអត់ដឹងទេចាមានម្សិលមិញកំពូលនៃសកៈទេវរាជស្ដេចទេវតាលោកបានកោះប្រជុំគ្នា ប្រជុំថាម៉េចបងលោកថាដើមឡើយនាងអ្នកតាំងពីជាវេសកម្មទេវបុត្រនិងទេពធីតាគាត់តាំងពីហ្នឹងបងណែបាទប៉ិតប្រកាសហើយឋិតនៅឋានលើណោះអូនចាឥឡូវលោកអស់និស័យពីឋានលើលោកបានចាប់បដិសន្ធិក្នុងវងតកោលោកមេបាទាំង4ចាឥឡូវដល់វ័យគម្រប់ការហើយអូនណាចាជាគូនឹងគ្នាណាបងណាប៉ិតប្រកាសហើយលោកមេបាទាំង4បានសំផ្គុំនាងអ្នកតាំងពីឲ្យទៅជាស្វាមីភរិយាចាបាទ
ហើយដល់ពេលអញ្ចឹងសកៈទេវរៀងស្ដាច់ទេវតាលោកថាអត់មានអីទុកជាចំណងដៃទេចាបងបាទមានតែឲ្យយើងតំណាងទេវតាហើយហោមអមយកកន្ត្រៃមានប្រាក់យកទៅចម្រើនកេសាកេសីឲ្យតាន់ពេលតាន់វេលាត្រូវហើយបងតែមិនថែប៉ុណ្ណោះណាអូនណាមិនទេបងសិលមិញកំពូលសកៈទេវរៀងស្ដាច់ទេវតាចាលោកបានគេហៅថាប្រទៀននៅក្រុមហ៊ុនជូនកូនប្រុសស្រីទៀតគេក្រុមហ៊ុននេះគេបងអីអត់បានទេប្រទៀនក្រុមហ៊ុនទៀតមិនធម្មតាណាបងក្រុមហ៊ុនមួយមិនចេះតែប្រទៀនទេណាហ្នឹងហើយមិនចេះតែប្រទៀនទេលោកថាអញ្ចេះលោកថានាងអ្នកទាំងពីរហ្នឹងគឺមានភពនិស័យហ្នឹងគេហៅថាស្រឡាញ់គ្នាហ្នឹងរាប់ពាន់រាប់រយឆ្នាំចាអញ្ចឹងលោកប្រទៀនក្រុមហ៊ុនឲ្យណាអូនណាក្រុមហ៊ុននេះគេបងហ្នឹងហើយចាំចុះទៅឋានកដាលចាំបងប្រាប់អូអញ្ចឹងហ្នឹងហើយឥឡូវលះសិនចាំឲ្យបើខាត់ពេលវេលាយូរណាអូនណាបើវាមេឃមើលឋានកដាលតែម្ដងចាំចាប់អូនមកខាងនេះបងទៅខាងនោះអីចាំមិនដូរកន្លែងទៀតគេថាចៅគ្នាបើកអត់ចេញអូមើលអត់ច្បាស់ហ៎បាទបងខាងបរោះដូចគ្នាអូនខាងនារីដូចគ្នាអញ្ចឹងបើកអត់ចេញទេឆុងបើកមួយខែទៀតក៏បើកអត់ចេញផងចេញក៏មិនសូវច្បាស់ដែរណាហ្នឹងហើយចាបងឥឡូវយើងបួងសួងដើម្បីគេហៅថាចុះទៅឋានកណ្ដាលតែម្ដងណាខ្ញុំបាទសូមសួងបួងហេសួងបួងម៉េចសួងបួងបួងសួងអូបួងសួងទៅទេណាអូនណាហ្នឹងហើយចាំបាទសូមបួងសួងដល់កម្ពុជានៃសកទេវឬស្ដេចទេវតាចោកម្មាធិការចាំបងញាប់ម៉េះញាប់អូនណោះញាប់អញ្ចឹងមួយមួយណោះមួយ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 ចាមួយមួយខ្ញុំបាទសូមបួងមកទេអូនអានឹងវើលពេកអីវើលពេកអាធម្មអញ្ចឹងឲ្យមកល្មមមកល្មមណោះអូនណាចាំបាទសូមបួងសួងហ្នឹងហ្នឹងហ្នឹងប៉ុណ្ណឹងប៉ុណ្ណឹងអូនប៉ុណ្ណឹងហ្នឹងប៉ុណ្ណឹងណាអូនណាចាអេមខ្ញុំបាទសូមបួងសួងដល់កំពុងអូខេចាប៉ុណ្ណឹងយកបានអូនណាចាយកបានព្រោះណាអូនណាព្រោះចាអរគុណច្រើនចាចាំបាទសូមអូយអេមត្មងអេមត្មងណាអូនណាអេមត្មងអត់បានទៅមុខទេអូនញ៉ៃប៉ុណ្ណឹងព្រោះញ៉ៃមែនព្រោះណាអូនណាចាអរគុណច្រើនខ្ញុំបាទសូមបួងសួងដល់កំពូលនៃសកៈទេវរាជស្ដេចទេវតាបងខ្ញុំបួងសួងកណាសូមឲ្យឃើញតែលោកភពផល្លាមហាសម្បត្តិអាដាមលោកចំទៀវភឿកិត្តិយសដូចសេចក្តីប្រាថ្នាអូនណាដល់ហើយណាអូនណាអូយមើលឋានកណាស្អាតស្អាតតែបងស្អាតណាអូនហើយប្រៀបដូចជាឋានលើអញ្ចឹងចាហ្នឹងហើយស័កសមណានៅក្នុងរោងស័កសមទាំងអស់ណាអូនណាស្រស់ស្អាតទាំងអស់ចាបាទស្នោះគូកដាលមកគូអូនណាចាសមណាស់បងដូចព្រះប្រទានមែនណាអូនណាចាបាទកូនប្រុសបបងប្រមើមើឧបនិស្ស័យអូនមិនទេបងគេថាមនុស្សចិញ្ចើមក្រាស់ថ្ងាស់តលីនឹងមិនធម្មតាទេថ្ងាស់តលីវិញស្ពាយលុយស្ពាយលុយចូលផ្ទះអូនហើយចាហ្នឹងហើយប្រាក់ខែគាត់ដល់មួយខែប្រមាណអត់អូនមួយខែប្រមាណមួយខែ20,000ដុល្លារប្រាក់ខែមួយខែ20,000ប្រាក់ខែមួយខែ20,000ដុល្លារអូនក៏សំណាងបានកូនខ្លះប៉ុនរោណាសំណាងណាអូនហើយកូនស្រីនិយាយថាប្រាក់ខែមួយខែ20,000ដុល្លារនឹងគាត់ឲ្យប្រពន្ធមួយខែប៉ុន្មានអត់ឲ្យប្រពន្ធប៉ុន្មានមួយខែ2,000ដុល្លារណាស្អីប្រាក់ខែដល់តែ20,000ឲ្យ2,000អត់ទេ2,000ហ្នឹងទុកគ្រាន់បងទឹកបងភ្លើងប្រចាំថ្ងៃដូចជាអាហារហូបចុកអីមួយខែ2,000បងបងពុកអ្នកម្ដាយរបស់យើងណាអូនណាចាប្រមាណលោកដាក់ធនាគារធនាគារថ្ងៃចំណាយកូនស្រីវិញអូនណាស្អាតម្ចាស់បងណែពាក្យបុរាណលោកថាម៉េចទេម៉េចបងគេថាបញ្ចពិតកល្យាណីចាស្រីគ្រប់លក្ខណ៍បាទស្រីគ្រប់លក្ខណ៍លំអទៅដោយ5ប្រការទៅទៀតណាអូនណាលអអ្វីខ្លះបងបាទលំអទី1នោះគឺលំអសក់ចាសក់គាត់ស្អាតណាស់ស្អាតណាស់អូនណាតបតែងដោយសម្អាងការលៃលៀងអូនណាពិសេសណាអូនណាសំបីតការរៀបចំកិច្ចពិធីមង្គលការជូនកូនប្រុសស្រីក៏ដូចជាអាដាមលោកជំទាវជាពិសេសលោកប៉ាអ្នកម៉ាក់ហ្នឹងគឺស័ក្តិសមទៅនឹងកិត្តិយសរបស់លោកណាស់ណាអូនណាបាទលំអទី2នោះអតចរិតអូនកូនបងឯងអត់ទេចាប់កូនចាត់ចៅទុកអត់ទេខ្ញុំនៅកន្លោះនេះតាំងឆ្នាំហ្នឹងអាយុ16មានកូនណា6 10ឯណាហ្នឹងតែមែនទេអូកូនអ្នកសំអាងហ្នឹងពិសេសណាអូនណាលំអទី2នោះអតចរិតអូនចាបងបាទលំអទី3សំលៀកបំពាក់អូយស្បែកមានហ្នឹងពេកលំអទី4នោះគ្រឿងអលង្ការគ្រឿងអលង្ការអូនអើយមានប្រមាណទាញពាក់ទាំងអស់ថ្ងៃនេះថ្ងៃពិសេសមានប្រមាណពាក់អត់ទុកទេថ្ងៃពិសេសពិសាលលំអទី5នោះវិជាសម្បត្តិចាណែតែលោកឪពុកអ្នកម្ដាយទាំង4ណាលោកអើយកូនរៀនឲ្យចេះឲ្យដឹងឲ្យមានទំនួលខុសត្រូវក្នុងគ្រួសារចាព្រោះថាចាប់ពីពេលនេះទៅកូនប្រុសកូនស្រីលែងក៏ហៅថាកំឡោះក្រមុំហើយហ្នឹងហើយចាប់ពីពេលក្រាបផ្ទឹមទៅខ្លាចជា
ីប្រពន្ធពេញច្បាប់ថ្ងៃមុខទៅជាម៉ាក់ជាប៉ាគេម្ដងណាបងណាប្រកាសថាទាំងច្បាប់ប្រពៃណីច្បាប់បរដ្ឋលោកពេញទាំងអស់ណាអូនណាពិសេសពិសាណាមិនត្រឹមតែលំអអ្នកទាំងពីរទេអូនចាចៅភ្នែកកលែកមើលអ្នកសងខាងអូនណាអ្នកកដោខាងខ្ញុំផ្លោផ្លោស្អាតបងហើយពិសេសណាបណ្ឌិតទី1ឈ្មោះអីអត់ឈ្មោះតែបងហ្នឹងហើយឈ្មោះថាបណ្ឌិតជ័យអូយបងជ័យជំនាញសួរទៀតជំនាញសួរខ្ញុំផងកុំឲ្យខ្ញុំថោកទេវតាខ្លាចថោកទៀតមកមៀបសួរអត់មៀបសួរបាទបណ្ឌិតទី2បណ្ឌិតមានចាលោកមានជំនាញសួរលោកមានណាបងចិត្តតលាយបាទមើលតែគាត់អង្គុយដល់បណ្ឌិតទី3ហ្នឹងឈ្មោះអីអត់អូនឈ្មោះអីបងឈ្មោះថាបណ្ឌិតបានជំនាញសួរទៀតចាសុភាពណាស់អូនជួយមើលទីលបោតលាវអាវប្រឡេះអូចាឆ្កោមពេកសុខភាពគាត់ល្អចាហ្នឹងហើយពិសេសពិសាណាចំណែកខាងនេះវិញអូនចាស្អាតស្អាតណាបងបាទស្អាតស្អាតណាអូនអើយស័ក្តិសមណាស់ចាណាសូមទសើរសំអាងការទៀតហើយបកែតបតែងខ្លួនណាមើលតើការស្លៀកពាក់ការផាត់មុខនោះមើលទៅមិនជាងគ្នាប្រមាណស្អាតស្អាតដូចគ្នាណាបងហ្នឹងហើយហើយសូមទសើរកូនកំមុំអូនណាបកែរើអ្នកកំដរណាទៀតហើយមកអង្គុយទាំងរៀបជួរគ្នាល្អដូចត្រីខកំប៉ុងអូយត្រីខកំប៉ុងអត់ទេគាត់ទាំង3អ្នកហ្នឹងហើយជាស្ថាបនិកត្រីខប្រធានរោងចក្រត្រីខកំប៉ុងម្ចាស់ក្រុមហ៊ុនត្រីខកំប៉ុងម្ចាស់ក្រុមហ៊ុនត្រីខកំប៉ុងណានៅកំប៉ុងមិនសូវស្អាតនៅក្រៅស្អាតស្អាតវិញក្នុងកំប៉ុងមើលអត់ស្រាប់តែឃើញក្នុងកំប៉ុងអូនណាចាឥឡូវឃើញរូបពិតហើយឥឡូវឃើញរូបពិតហើយពិសេសពិសាណាអូនណាស្អាតស្អាតណាទេពធីតាអូនចាពីនៅការដែលដែលបងក៏ហៅថានៅឋានលើណាអូនណាមិនតាន់បើកទឹកបច្ចៈខាណោះបងប្រាប់ថាម៉េចថាអញ្ចេះសកទេវរាជស្ដេចទេវតាលោកបានប្រទានក្រុមហ៊ុនជូនកូនប្រុសស្រីចាហ្នឹងហើយក្រុមហ៊ុនហ្នឹងដឹងឈ្មោះអីអត់អូនក្រុមហ៊ុនឯគេបងហ្នឹងហើយឈ្មោះថាក្រុមហ៊ុនសោះសម្បោអមមួយលេងសោះសម្បោអមមួយលេង LTD in the Cambodia in LTD កុំអញ្ចឹងចាប់ពីពេលក្រាបតឹមរៀបការទៅអ្នកទាំងពីរខ្លាចទៅជាលោកជំទាវនិងអ្នកអកញ្ញាហើយម្ចាស់ក្រុមហ៊ុនបាទអញ្ចឹងបើប៉ិតប្រកាសមែនសូមអស់លោកលោកស្រីនានាកញ្ញាសូមឲ្យស្នូលទៀះដៃជូនដល់កូនប្រុសស្រីមួយទៀតបាទសាធុទទួលយកអូនក៏ខ្លោះអូនណាសាធុអូនណាសាធុហ្នឹងហើយអញ្ចឹងចាប់ពីពេលនេះទៅអ្នកទាំងពីរខ្លាចជាម្ចាស់ក្រុមហ៊ុនហើយបាទហើយលោកប្រុសលោកស្រីទាំងពីរដឹងលោកប្រុសលោកស្រីមួយណាជាប្រធានអត់អូនមួយណាប្រធានបងភរិយាជាប្រធានត្រូវហើយបងហ្នឹងហើយហើយលោកប្រុសជាអនុប្រធានចាមិនបានថាភរិយាជាប្រធានព្រោះថាភរិយាជាអ្នកមើលការខុសត្រូវផ្ទះសម្បែងក៏ដូចជាកូនចៅទុកដាក់ឪពុកម្ដាយហ្នឹងហើយជាពិសេសមើលថែកូនមើលថែប្ដីអូនណាហ្នឹងហើយអញ្ចឹងចាប់ទុកភរិយាជាប្រធានអូនណាហ្នឹងហើយអញ្ចឹងចាស់បុរាណលោកថាអញ្ចេះលោកថាអ្នកនៅផ្ទះស្វាមីខ្លះគាត់និយាយគាត់ថាប្រពន្ធខ្ញុំនៅផ្ទះហ្នឹងអត់ដឹងធ្វើអីទេហ្នឹងហើយបងហ្នឹងហើយតែប៉ុតហ្នឹងប្រពន្ធនៅផ្ទះកាងារច្រើនអូនណាហ្នឹងហើយតែគេថាម៉េចចាស់ពីដើមលោកថាមានដាដៃ100អញ្ចឹងកាងារសពចម្ពុះនៅក្នុងផ្ទះគឺគាត់ធ្វើទាំងអស់ចាហ្នឹងហើយពិសេសពិសាលណាអូនហើយហ្នឹងហើយទេពធីតាអូនម៉េចបងបងមិនហ៊ានអាកាត់ពេលវេលាដល់ខ្លីណាអូនណាណែប្រឹកមាញ់លោកគ្រូអាចារ្យលោកបានប្រកបប្រកាសលោកថាអញ្ចេះពលារបស់កូនប្រុសកូនស្រីធ្វើម៉េចកុំឲ្យចប់ម៉ោង12ចាឲ្យមុនម៉ោង12ហ្នឹងហើយតែចូលម៉ោងដល់ម៉ោង12គឺថ្ងៃចំកណ្ដាលចាអស់ពលារហើយបីទៅយើងជន់ស្រមោខ្លួនឯងចាយកពលារមិនបានទេអញ្ចឹងកុំឲ្យខូចមង្គលដល់កូនប្រុសស្រីទាំងពីរយើងបួងសួងយកកន្ត្រៃមាសប្រាក់ដើម្បីកាត់ចោលកិសាកិសីជូនដល់កូនប្រុសស្រីតែម្ដងណាអូនណាអញ្ចឹងអូនលើកដៃឡើងបងនឹងបួងសួងដល់សកទេវរាជស្ដេចទេវតាខ្ញុំបាទសូមបួងសួងដល់កម្ពុជាសកទេវរាជស្ដេចទេវតាបើខ្ញុំបួងសួងកណាលសូមឲ្យកត្រៃមានប្រាក់ហោះមកដល់ដៃទេពធីតាដូចសេចក្តីប្រាថ្នាហោះអូទៅមកនោះបានដូចបំងងផងប្រាថ្នាអូយលោកម៉ាក់ខំតាមមើលឯណាអត់ឃើញមកផងឥឡូវបានដូចបំណងផងប្រាថ្នាហើយណាអូនណាឥឡូវយើងបានកន្ត្រៃមាសប្រាក់ហើយគាត់ថាប្រកោបប្រកាសរកណាមានភពណាមានវាសនាអូនណាដល់ហើយភូមិសំបុកស្រុកសំបោលឺសោថាលោកភពសែថៃលោករៀបការកូនប្រុសស្រីខ្ញុំនាំកន្ត្រៃជូនលោកមេបាកន្ត្រៃអើយកន្ត្រៃកន្ត្រៃមានប្រាក់សូមក្រុមវិញ្ញាណបញ្ជ័យម៉ាយបងចាបាទគោរពជ
ជម្រាបសួរបាទជម្រាបសួរលោកគ្រូប្រាជ្ញាអញ្ចឹងលោកអ្នកទាំងពីរពិតជាប្រអិនចាត់មកអនំនៅកន្ត្រៃមាសក្រាស់ប្រាក់កនធៈពីដោយកមកកាត់សក់បង្កក់ស្រីកាត់ជូនកូនប្រុសកូនស្រីកើតជាមាសជាពេជ្រសុខចម្រើនពិតប្រកបមែនទេបាទបាទពិតប្រកបមែនទេខ្ញុំបាទជឿហើយសំបីតែសំលៀកបំពាក់លោកអ្នកទាំងពីរស្អាតប្លែកខុសអំពីអ្នកដទៃតែខ្ញុំបាទក្រនតែជាអ្នកតំណាងនៃលោកផល្លាមហាសម្បត្តិទេមិនហ៊ានទទួលពីដៃរបស់អ្នកឡើយមានតែនាំលោកអ្នកទាំងពីរចូលគាល់តរដល់លោកមេបាតែម្ដងបានចូលគាល់លោកមេបាហើយអរគុណលោកគ្រូប្រាជ្ញាទៀតបានអ្នកម៉ាក់ទាំងពីរទទួលយកទៀតលោកប៉ាត្រូវកាញ់ដៃទៀតបានលោកទទួលយកទៀតបាទខ្ញុំបាទក៏សូមប្រសិទ្ធពរជ័យសិរីសុស្ដីដល់លោកមេបាធំទាំង4ជាពិសេសកូនប្រុសកូនស្រីអាដាមលោកទាវដែលលោកបានចូលរួមក្នុងកិច្ចមង្គលថ្ងៃនេះសូមឲ្យលោកបានសម្រេចនៅពរគ្រប់ប្រការកំបីអខានឡើយសុខចម្រើនទាំងអស់គ្នាទៀតហើយសូមការអនុញ្ញាតគ្រប់